មនាលភិក្ខុទាំងឡើយធាតុដីមិនទៀងមានសក្តីប្រែប្រួលទៅប្លែកទៅជាប្រក្រតីមនាលភិក្ខុទាំងឡើយធាតុទឹកមិនទៀងមានសក្តីប្រែប្រួលទៅប្លែកទៅជាប្រក្រតីមនាលភិក្ខុទាំងឡើយធាតុភ្លើងមិនទៀងមានសក្តីប្រែប្រួលទៅប្លែកទៅជាប្រក្រតីមនាលភិក្ខុទាំងឡើយធាតុខ្យល់មិនទៀងមានសក្តីប្រែប្រួលទៅប្លែកទៅជាប្រក្រតីមនាលភិក្ខុទាំងឡើយធាតុអាកាសមិនទៀងមានសក្តីប្រែប្រួលទៅប្លែកទៅជាប្រក្រតីមនាលភិក្ខុទាំងឡើយវិញ្ញាណធាតុមិនទៀងមានសក្តីប្រែប្រួលទៅប្លែកទៅជាប្រក្រតីមនាលភិក្ខុទាំងឡើយបុគ្គលណាជឿចុះចិត្តសុខនៅធម៌ទាំងនេះយ៉ាងនេះបុគ្គលនេះហៅថាសទ្ធានុសារីអោនោះសង្ខារទាំងឡាយមិនទៀងទេមានកិរិយាកើតឡើងនិងការវិនិច្ឆ័យទៅវិញជាធម្មតាលុះកើតឡើងហើយរមែងរលត់ទៅវិញលុះតែការរងាប់នៅសង្ខារទាំងឡាយនោះទើបនាំមកនៅសេចក្តីសុខមនាលភិក្ខុទាំងឡាយអរិយសាវកក្នុងសាសនានេះមានស្មារតីប្រកបដោយបញ្ញាចាស់ខ្លាដ៏ប្រសើររលឹកបានចាំបាននូវកិច្ចដែលខ្លួនធ្វើយូរមកហើយនិងសម្ដីដែលខ្លួននិយាយយូរមកហើយអរិយសាវកនោះពិចារណានៅឃើញកាយក្នុងកាយជាប្រក្រតីមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសជាអ្នកដឹងខ្លួនមានស្មារតីកម្ចាត់បងនៅអភិជានិងទោមនស្សក្នុងលោកចេញបានពិចារណាឃើញនៅវេទនាក្នុងវេទនាទាំងឡាយជាប្រក្រតីមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសជាអ្នកដឹងខ្លួនមានស្មារតីកម្ចាត់បងនៅអភិជានិងទោមនស្សក្នុងលោកចេញបានពិចារណានៅចិត្តក្នុងចិត្តជាប្រក្រតីមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសជាអ្នកដឹងខ្លួនមានស្មារតីកម្ចាត់បងនៅអភិជានិងទោមនស្សក្នុងលោកចេញបានពិចារណានៅធម៌ក្នុងធម៌ទាំងឡាយជាប្រក្រតីមានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសជាអ្នកដឹងខ្លួនមានស្មារតីកម្ចាត់បងនៅអភិជានិងទោមនស្សក្នុងលោកចេញបានមនាលភិក្ខុទាំងឡាយនេះហៅថាសត្តិន្ទ្រីមនាលភិក្ខុទាំងឡាយអរិយសាវកក្នុងសាសនានេះមានប្រាជ្ញាប្រកបដោយប្រាជ្ញាដ៏ប្រសើរជាគ្រឿងកំណត់នៅសេចក្តីកើតនិងសេចក្តីរលត់ប្រព្រឹត្តទៅដើម្បីទម្លុះទម្លាយប្រព្រឹត្តទៅដើម្បីដល់នៅកិរិយាអស់ទៅនៃទុក្ខដោយប្រពៃអរិយសាវកនោះដឹងច្បាស់តាមពិតថានេះជាទុក្ខដឹងច្បាស់តាមពិតថានេះជាហេតុជាទីកើតឡើងនៃទុក្ខដឹងច្បាស់តាមពិតថានេះជាសេចក្តីរលត់នៃទុក្ខដឹងច្បាស់តាមពិតថានេះជាបដិបទាជាហេតុឲ្យដល់នៅសេចក្តីរលត់នៃទុក្ខមនាលភិក្ខុទាំងឡាយនេះហៅថាបញ្ញន្ទ្រីមនាលភិក្ខុទាំងឡាយចុះកម្លាំងបញ្ញាទៅដូចម្ដេចមនាលភិក្ខុទាំងឡាយអរិយសាវកក្នុងសាសនានេះជាអ្នកមានបញ្ញាប្រកបដោយបញ្ញាដែលអាចកំណត់ដឹងនៅការកើតនិងការរលត់ជាបញ្ញាដ៏ប្រសើរសម្រាប់ទម្លុះទម្លាយនៅគំនរកិលេសជាបញ្ញាអាចញ៉ាំវត្តដាក់ទុកឲ្យអស់ទៅដោយប្រពៃមនាលភិក្ខុទាំងឡាយនេះហៅថាកម្លាំងបញ្ញាការឃើញរឿយៗថាមិនទៀង ឈ្មោះថាកម្លាំងវិបស្សនាការឃើញរឿយៗថាជាទុក្ខឈ្មោះថាកម្លាំងវិបស្សនាការឃើញរឿយៗថាមិនមែនខ្លួនឈ្មោះថាកម្លាំងវិបស្សនាការឃើញរឿយៗថាគួរនឿយណាយឈ្មោះថាកម្លាំងវិបស្សនាការឃើញរឿយៗថាជាគ្រឿងប្រាចាដំរេកឈ្មោះថាកម្លាំងវិបស្សនាការឃើញរឿយៗថាជាទីរលត់ទុក្ខឈ្មោះថាកម្លាំងវិបស្សនាបណ្ដាធាតុ6នោះវិញ្ញាណធាតុតើដូចម្ដេចធាតុគឺការដឹងច្បាស់ដោយចាខោធាតុគឺការដឹងច្បាស់ដោយត្រចៀកធាតុគឺការដឹងច្បាស់ដោយច្រមុះធាតុគឺការដឹងច្បាស់ដោយអណ្ដាតធាតុគឺការដឹងច្បាស់ដោយកាយធាតុគឺការដឹងច្បាស់ដោយចិត្តនេះហៅថាវិញ្ញាណធាតុមនាលភិក្ខុទាំងឡាយធម៌ទាំង8យ៉ាងនេះដែលបុគ្គលចម្រើនហើយធ្វើឲ្យច្រើនហើយតែប្រព្រឹត្តទេដើម្បីចេញចាកវត្តដាក់ទៅកាន់ព្រះនិព្វានធម៌ទាំង8យ៉ាងទៅដូចម្ដេចអ្វីខ្លះសេចក្តីឃើញត្រូវមួយសេចក្តីត្រេះរិះត្រូវមួយវាចាត្រូវមួយការងារត្រូវមួយការចិញ្ចឹមជីវិតត្រូវមួយការព្យាយាមត្រូវមួយការរលឹកត្រូវមួយការតាំងចិត្តមាំត្រូវមួយ ពុទ្ធាំសារណੰកេចាមិធម្មំសារណੰកេចាមិសង្ឃំសារណੰកេចាមិទោឯណាដែលខ្ញុំធ្វើឲ្យភ្លាំងផ្លាត់ហើយក្នុងព្រះពុទ្ធព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅ